បច្ច័យរាជទេសទី54ឬកវីធីសាស្ទទី54សម្រាប់លុះឈៀមនេះចាប់បរានខ្មាយយើងលោកប្រើដើមញោស្បាតកទៀងហាយនិងរឹសនិងរឹសញោស្បាតចុងបុកទាំងអស់នេះយើងយកមកប្រមូលមកហាលថ្ងៃស្ងួតយកមកដាក់ទឹកផឹកបើកៅ